នេះគឺជាកីឡាករថៃដែលមកពីប្រទេសថៃហើយគេនឹងប្រកួតជាមួយនឹងកីឡាករអាមេរិកសូមបញ្ជាក់ថាកីឡាករខ្មែរយើងនឹងឡើងប្រកួតនៅគូខាងក្រោយបន្ទាប់ពីគូនេះទៅគឺកីឡាករខ្មែរយើងគឺលោកមួនសមត្ថនឹងអញ្ជើញឡើងមកប្រកួត
score is about 50-48. Judge Ernesto